កំហុសត្រូវជៀសវាងនៅពេលចាប់ផ្ដើមអាជីវកម្មថ្មីបន្ទាប់ពីមានការស្វែងយល់យ៉ាងម៉ត់ចត់ទៅលើអាជីវកម្មមកទាំងអ្នកទទួលបានជោគជ័យនិងអ្នកបរាជ័យអ្នកនិពន្ធជំនាញលោក Kalin Renew បានទទួលស្គាល់កំហុសទូទៅ5ដែលនាំឲ្យមានការបាត់ខ្លួនពីប្រភពអាជីវកម្មសម្រាប់អ្នកដែលទើបតែចូលប្រឡូកធ្វើអាជីវកម្មកំហុសទី1គំនិតមិនច្បាស់លាស់ដែលងាយស្រួលប្រះបដូរពេលមានបញ្ហាបន្តិចបន្តួចអ្នកត្រូវតែមានគំនិតច្បាស់លាស់ជាពិសេសអំពីមូលហេតុដែលអ្នកចង់ចាប់ផ្ដើមអាជីវកម្មមួយហេតុអ្វីបានជាអ្នកចង់បានក្តីសុបិននេះបើមិនដូច្នេះទេអ្នកអាចត្រូវបានទាញធ្លាក់មកវិញបានយ៉ាងងាយស្រួលដោយការដោះសារសម្រាប់ហេតុអ្វីបានជាមិនបន្តនោះអ្នកនឹងចង់បោះបង់អ្វីទាំងអស់មុនពេលដែលអ្នកទទួលបានភាពជោគជ័យគិតពីអាជីវកម្មរបស់លោកអ្នកឲ្យមានចំណេញក្នុងចិត្តបន្ទាប់មកអ្នកនឹងមានសេចក្តីក្លាហានគ្រប់គ្រាន់ដើម្បីជំនះការលំបាកក្នុងការចាប់ផ្ដើមនៅពេលឥឡូវនេះកំហុសទី2គិតថាធនាគារនឹងឲ្យអ្នកខ្ចីលុយដោយសារតែអត្រានៃការទទួលបានជោគជ័យជាមួយនឹងអាជីវកម្មថ្មីទៀតធនាគារកាន់តែមិនមានឆន្ទៈក្នុងការឲ្យខ្ចីលើកលែងធនាគារមួយចំនួនសម្រាប់តែប្រភេទជាក់លាក់នៃប្រាក់កម្ចីអាជីវកម្មដូច្នេះវិធីតែមួយគត់ដែលអ្នកអាចបង្កើនប្រាក់ជាការបញ្ចាំទ្រព្យសម្បត្តិដ៏មានតម្លៃផ្ទះឬរបស់ផ្សេងផ្សេងទៀតទោះជាយ៉ាងណាបើអាជីវកម្មនេះបរាជ័យធនាគារនឹងរឹបអូសយករបស់របរទាំងនេះអ្នកត្រូវការដើម្បីប៉ាន់ប្រមាណចំនួនទឹកប្រាក់ដែលអ្នកមានគឺជារបៀបចាប់ផ្ដើមអាជីវកម្មនិងការចងចាំបន្ថែមទៀតសម្រាប់ការចំណាយផ្ទាល់ខ្លួនផ្សេងទៀតក្នុងអំឡុងពេល3ឆ្នាំខាងមុខអាជីវកម្មបានផលចំណេញបន្ទាប់មកបន្ថែម 50% ទៅលើនោះដោយសារអ្វីៗបានដំណើរការទៅតាមផែនការឧទាហរណ៍នៅពេលដែលលោកអ្នកបើក clinic ពេទ្យសង្គ្រោះបន្ទាន់អ្នកអាចត្រូវបានបញ្ឈប់ប្រតិបត្តិការក្នុងរយៈពេល2ខែរង់ចាំការអនុម័តពីរាជរដ្ឋាភិបាលទន្ទឹមនឹងនេះដែរបុគ្គលិកដែលមានការចាក់ចែងពីកន្លែងចាស់ទៅធ្វើការសម្រាប់អ្នកពួកគេនៅតែត្រូវការត្រូវបងក្នុងរយៈពេល2ខែបើទោះបី clinic នេះមិនទទួលបានប្រាក់ចំណេញក៏ដោយកំហុសទី3គិតថាអតិថិជននឹងមករកអ្នកដោយខ្លួនរបស់ពួកគេសម្រាប់ហេតុផលណាមួយនោះសហគ្រិនថ្មីជាច្រើនបានបង្កើតឡើងជាមួយការអនុវត្តអាជីវកម្មផ្លេចចំណុចសំខាន់មួយដើម្បីទទួលបានជោគជ័យអ្នកត្រូវតែអាចលក់នៅអ្វីដែលអាចផ្គត់ផ្គង់ដោយមិនគិតថាជាផលិតផលឬសេវាកម្មនោះទេអតិថិជនសក្តានុពលទាំងនេះដែលមានទម្លាប់នៃការដើរផ្សារនិងការជ្រើសរើសក្រុមហ៊ុនផ្ដល់សេវានេះបានស្គាល់ច្បាស់រួចទៅហើយអ្នកត្រូវតែរកវិធីដើម្បីទាញពួកគេពីតំបន់សុវត្ថិភាពដើម្បីបញ្ចុះបញ្ចូលពួកគេឲ្យផ្លាស់ប្ដូរឆ្លើយតបទៅនឹងលើសពីការរំពឹងទុករបស់ពួកគេជាមួយអាជីវកម្មអ្នកដូច្នេះចំណាយពេលជាច្រើននៃពេលវេលាដើម្បីកំណត់ក្រុមអតិថិជនដ៏ល្អបំផុតរបស់អ្នកនឹងការសម្រេចចិត្តថាអ្នកកំពុងនឹងលក់អ្វីមួយឲ្យពួកគេមានមនុស្សជាញឹកញាប់ទិញព្រោះហេតុផល2ដើម្បីជៀសវាងការថប់អារម្មណ៍និងរោគការសប្បាយប្រសិនបើអ្នករកឃើញការព្រួយបារម្ភរបស់អតិថិជនរបស់យើងនឹងការដោះស្រាយវាអ្នកនឹងទទួលបានពួកគេឧទាហរណ៍ប្រសិនបើអ្នកមានគម្រោងចូលទៅក្នុងទីផ្សារការថែរក្សាស្បែកមិនមានគ្រប់អ្នកមានស្បែកសូម្បីជាអតិថិជនរបស់អ្នកនោះទេអ្នកគួរតែសម្លឹងរកមើលសម្រាប់មនុស្សដែលមានអាយុពី45ឆ្នាំដែលជាអតិថិជនមានចំណាប់អារម្មណ៍យ៉ាងខ្លាំងមានការព្រួយបារម្ភអំពីស្នាមជ្រួញហើយមានបំណងចង់ឲ្យមានរូបរាងបែបយុវវ័យកំហុសទី4ចាប់ផ្ដើមជំនួញដោយគ្មានយុទ្ធសាស្ត្រផ្លូវក្រោយរកវិធីដើម្បីដកថយចេញពីក្រុមហ៊ុននៅពេលដែលវាមិនទាន់ត្រូវបានបង្កើតឡើងជាមួយនឹងគំនិតនេះហាក់បីដូចជាចម្លែកបន្តិចទោះជាយ៉ាងណាចាប់ផ្ដើមពីចុងបញ្ចប់នៃការគិតគឺមានសារៈសំខាន់ខ្លាំងណាស់ដូច្នេះហើយការសម្រេចចិត្តដែលអ្នកបានធ្វើឡើងដើម្បីអភិវឌ្ឍអាជីវកម្មដែលបង្កើនចំណាប់អារម្មណ៍ទៅកាន់អ្នកវិនិយោគដែលចង់ទិញវាអាជីវកម្មថ្មីជាច្រើនបានចាប់ផ្ដើមតែមិនគិតថាគេនឹងអាចប្រមូលយកលុយហើយនឹងពេលវេលាក្នុងអាជីវកម្មពីរបៀបបន្ទាប់ពីការចាក់ចែងដោយវិធីណាពួកគេគ្រាន់តែដឹងថាអ្វីគ្រប់យ៉ាងមកដល់ទីបញ្ចប់ប្រសិនបើអ្នកគិតថាអ្នកអាចលក់បានយ៉ាងងាយស្រួលនៅអាជីវកម្មរបស់ខ្លួននៅពេលណាក៏បានអ្នកគិតខុសហើយមានតែ 10% នៃក្រុមហ៊ុនចង់ផ្ទេរដែលអាចត្រូវបានលក់ចេញកំហុសទី5មិនមានការគ្រប់គ្រងពីក្រុមគ្រួសារប្រពន្ធប្តីឬដៃគូក្រុមគ្រួសារនេះនឹងមានផលប៉ះពាល់នៅក្នុងវិធីផ្សេងគ្នាជាច្រើនក្នុងការចាប់ផ្ដើមអាជីវកម្មនៅពេលមួយដូច្នេះ
ការគ្រប់គ្រងកាន់តែច្រើនដែលអ្នកស្រឡាញ់សមត្ថភាពក្នុងការទទួលបានជោគជ័យនៅក្នុងអាជីវកម្មកាន់តែខ្ពស់និងជាជីវិតឯកជនរបស់អ្នកគឺសម្ពាធកាន់តែតិចតួច។